บักขยมบัดินสักกระยาสมจิตสูลงในกัญญากับปุณสนาสิจระดังอ้อจิตกรุปรอบอ่านบัดในเวียบันตอตอนนี้โดยสุชีวิบันจุบิบจุ่มมันจังคือยังหนึ่งจะเจริญเป็นเมืองหัตตาคุมรงดาเจนเตอร์ประเทศพม่าบอลลูนฮอนไซน์นู้ตาเตอร์ดับใบสวางเราหน้าสลายแล้วก็วิบันโยบายในพม่าแล้วก็เตอร์ดับใบกอมโตรระบบรายการดาสักกุมจิตสักกุมอันตรจิตกับปงดัดกอลโตนู้หายไปมันดับมอกโจรวมระบบยังนับไปเลยยังเป็นปีรูปคือโลกมันดัดเซนชัรีหายนั่งกัญญาลิเซชลาจีประเทศกรัมในวิพีไว้เมงกัญญาบาลโซมกรบจุดสวยโลกในปีบ้างเรื่องสวยบ้างยังยังส้มจุ่มเรื่องสวยบ้างบัดบัดเอาคนได้ละโลกมันดัดเซนชัรีหายนั่งเซชลาบาลโจรวมนั่งของการพิจารระบบยังนับไปเลยบัดการไปเป็นทำไมในโลกนิยมไทยคนสร้างมาประกาศทาโลกหนึ่งตัวพมีตามการเจงระบอเมดังนอมโยธีมีนองหลังดาลบานเจงโลกกาตามระยะรัฐมนตรีกาบอดเตพมีดาลบานมาทศนักเกตในกัมพูชีกาปีปิศาจดากันลองเถินนี่บัดเจดมงสมโลกหนึ่งปีก็ลงนิ่งดับภาษาระบอโลกนิยมทางสารดังจุดนั้นที่มันติดสบายสมจริงกังนาทาไอ้ทาตือมาเหมือนเธอกาจะบ่ยไม่ยอมมาเดือดเธอกาจะบ่ยปีนาเกิดเยอะๆมาเกี่ยวกับพวกกองกองหมดเต้ยเยอะเหมือนไอ้จะเธอกาจะบ่ยนานาคราวปีเต้ยหนักละสบายชัดหนักละทาเต้ยเตือนนักดูตัวสกอลตัวสกอลมันตัวสกอลเวทแต่เธอกาจะบ่ยเกย์บ้านของดอสไลปัญหาเช่นบาดบาดอากรกลุ่มร้องแล้วจ้องเตือพมีในสับในคายกราวนี้คือในบรรทออปีโลนซานแบบจีเยี่ยมจังเอาพมีโจรวมประชุมอาเซียนกาลปีจังคายบริการได้กับบรรทัดรัฐบาลสมัยจังอาเซียนเต็มมูลป่าดิไซมันอ่านในงานดนตรีไฮกาดโลนซานจังเชนตันเป็นยมจังจะโซลุมเดนเซนซีต้าลงเมื่อเคยแบบนั้นได้ปะมาส่งจุดเริ่มต้นเต็มช่วงยังเมื่อเคยทางกัมพูชีจีเยี่ยมนกนงกาโจลูกนายโจ้ดอสไลปัญหาวิบัติในภูมิเอไอกัมพูชีมีจุดประเด็นที่ปีเดียวจุดประเด็นที่มุ้ยคือถึงไหมเอาปัญหาภูมิเอนี่ถูกลงตัวดอสนำวิปอนมาไปใบดับใบถึงไหมเอาพอดตัวนาทีบอกลุ่นน้องนิมจิปเทนอาเซียนจังฉน้ำกร้อยไอเวียดนามสมโตฉน้ำวิปอนมาไปใบไอเวียดนามจังปลายุทธศาสตร์มุ้ยคือปลากระบาดบอกโดมนั่นคือบอกต่อไอเวียดนามต่อตัวเดียวจังต่างอันนั้นจมเรือตีมวยอันนั้นจมกระทาภายเชียภายเชียกรมเรียนการริคนได้ทางกัมพูชีคลายตัวจิตพิธีนาเซียนหายวันใต้มันเอาเปอร์จมวยหนึ่งปัญหาในการเล่าของนบอนาเซียนนั้นอันนั้นวิอายมีการริคนของบุ๋มเซมวยเตี้ยเรือตีปีจมเรือตีปีคือกัมพูชีเราสมัยจัดลูกโจลของนการดอสร้ายปัญหาบุ๋มีนองเลียมจิตพิธีนาเซียนยังหายตัวใบเชียกัมพูชีปัจจุบันนี้ตราบานคือจอประกันไทยเชียกินกุลุธนามสลายหรือว่าเลี้ยงกูดลุนไอหนึ่งเชียทั้งดอสลายปัญหาได้ดอตเตยกระดอยก็บรรดาขนมเนียมเชียบเทียนอาเซียนชมกันทางการลุกไรโจนขนมการดอสลายปัญหาพอคุเมียนี่คือเชียเรื่องได้เทียนอาเซียนกูแต่เชียกูแต่ตราบานเชียเรื่อยจิจุบเรอที่มวยยังหอยนะก็บานดังปีปัญหาเปิดประกอบถ้าตาดอสไลนั่งดอสไลตาดามตามระบีนะหายอายเจริญเรื่องดอสไลมาจมรุ่นบริษัทจะต้องการในชั่วปีปอนอภัยปีนี้มันอายเมียนคลายประกาศที่อย่างหอยนักวิจิเมรีนเราสำคัญสำหรับประเทศได้เจอประเทศประตูเวนประตอนของชั่วปีปอนอภัยใบได้นี่คือสรุปมาวิ่งคือยังกัมพูชีมีจมรุ่นปีจมรุ่นที่มุ้ยคือมันอาเปอร์รอยนิรันดร์นั่งมาต่อติดเต้าโดยจะไว้ได้โปรยในบ้านเถอะยังไอพอดได้รอนไอเด้อตุ่มแหล่เรื่องนั่งเมากัมพูชีให้ตัวจุดประเทศปีคือดอสไลปัญหาของนิมจิมเทียนอาเซียนบ่าเอาคนบ่าเราโดยรวมโดยมีสัทธาจุดประเทศปีนี้ไว้ได้โดยได้โปรยในบ้านเถอะปัตย์ใต้ใบยังเบอร์ละทอยกลายแต่ว่าอย่างไว้ได้โปรยในบ้านเถอะได้ซาตายโปรยในแล้วก็สมาชิกอาเซียนอย่างมูลเมืองเคนทาพมีไม่ได้นอมโยธีนั้นมันกรบตามไว้ดาลบานพรมเปลียงคณีปรามจุดหน่อย
ដែលមេដឹកនាំយុទ្ធាការនោះបើខ្ញុំចាំមិនខុសទេគឺបានចេញទៅប្រជុំនៅឥណ្ឌូនេស៊ីដែរហើយក្រោយមកក៏មានការព្រមព្រៀងគ្នាប៉ុន្តែផ្ទុយទៅវិញ5ចំណុចមិនបានអនុវត្តទៅវិញមិនបានអនុវត្តនោះទេសិស្សច្រោះនៅពេលដែលកម្ពុជាបានធ្វើជាប្រធានអាស៊ានសម្រាប់ឆ្នាំ2022តើនឹងមានអ្វីខុសប្លែកពីប្រធានាធិបតីពិសេសគឺគម្រោងដែលលោកហ៊ុនសែនចង់ទៅភូមិនេះបាទសិស្សច្រោះលើកទេបាទបាទមិនតន់ខ្ញុំមិនធាប់បានលើពីសិស្សច្រោះទេខ្ញុំស្ដីបងលើខ្ញុំទេលើហើយបាទសុំចេញបាទសុំចេញអូខេអរគុណច្រើនមុននឹងខ្ញុំឆ្លើយខ្ញុំសូមចង់ធ្វើការចាប់អារម្មណ៍បន្តិចទៅលើដំណោះស្រាយហើយនឹងយន្តការចំណុចចំពោះអាស៊ានទាំងមូលហើយនឹងកម្ពុជាទៅលើវិបត្តិមីយ៉ាន់ម៉ាតែពិតបើសិនជាយើងមើលឃើញថាកម្ពុជាដោះស្រាយបានមិនបានទៅលើបញ្ហាហ្នឹងខ្ញុំគិតថាមិនមែនជាកំហុសកម្ពុជាតែឯងទេប៉ុន្តែវាជាកំហុសរបស់អាស៊ានទាំងមូលនៅក្នុងការរៀបចំយន្តការទៅលើការដោះស្រាយបញ្ហានៅក្នុងតំបន់របស់ខ្លួនជាពិសេសគឺសមាជិករបស់ខ្លួនអញ្ចឹងមានគោលការណ៍ខ្លះដែលកន្លងមកធ្លាប់បានលើកឡើងជាមួយនឹងគោលការណ៍ផ្សេងៗដូចជា consensus គោលការណ៍ consensus ឬក៏ non interference principle របស់អាស៊ានទាំងអស់ហ្នឹងពេលខ្លះនៅក្នុងការស្វែងរកសន្តិភាពឬក៏ការដោះស្រាយជម្រោះនយោបាយបែបក្តៅគឺมันអាចអាស៊ានពិបាកនៅក្នុងការធ្វើជាពិសេសគឺពិបាកនៅក្នុងការចេញសកម្មភាពនៅក្នុងការដោះស្រាយអញ្ចឹងបើយើងមើលទៅនេះគឺជាចំណុចមួយដែរដែលអាស៊ានគួរមើលអំពីចំណុចខ្សោយខ្លួនឯងនៅលើតតិភាពនៃបញ្ហាភូមិនេះចំពោះថាតើកម្ពុជានឹងខ្លាយជាប្រធានអាស៊ានថាតើនឹងអាចមានភាពខុសគ្នាយ៉ាងម៉េចជាមួយនឹងប្រធានអាស៊ានរបស់ប្រ៊ុយណេកាលពីឆ្នាំទៅខ្ញុំគិតថាចំពោះការស្វែងរកដំណោះស្រាយរបស់កម្ពុជាជាក់ស្ដែងហ្នឹងគឺការតាំងចិត្តនៅក្នុងការចូលទៅធ្វើទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសភូមាហ្នឹងខ្ញុំជាទស្សនៈរបស់ខ្ញុំខ្ញុំមើលឃើញថាជាការបង្ហាញទៅលើការតាំងចិត្តរបស់កម្ពុជាដើម្បីដោះស្រាយបញ្ហាជាជាងការគ្រប់គ្រងប៉ុន្តែអ្វីដែលយើងមើលឃើញថាការតាំងចិត្តក្នុងការជួយដោះស្រាយនោះគឺមានបញ្ហាមួយដែលធ្វើឲ្យកម្ពុជាអាចនឹងត្រូវបានគេមើលឃើញអំពីអរិយាប័ត្រនៅក្នុងការប្រើប្រាស់របៀបរបបការទូតរបស់ខ្លួនគឺតកតងជាមួយនឹងការផ្ដល់តម្លៃការទូតដែលយើងមើលឃើញថាទីមួយហ្នឹងគឺមានការទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងការបរទេសដែលនៅក្នុងការប្រើប្រាស់ពាក្យនោះគឺសភាពមីយ៉ាន់ម៉ាអញ្ចឹងមានន័យថាយើងហាក់ដូចជាទទួលស្គាល់អំពីតំណាងរបស់រដ្ឋមន្ត្រីការបរទេសហ្នឹងមកលើកម្ពុជាទៅកាន់សភាពមីយ៉ាន់ម៉ានៅក្នុងពេលដែរប្រទេសមីយ៉ាន់ម៉ាឬក៏ចំនួនមីយ៉ាន់ម៉ាខ្លួនឯងហ្នឹងកំពុងតែមានភាពបទិញបទុងទៅលើការទទួលស្គាល់បេក្ខភាពរបស់រដ្ឋាភិបាលបង្រួមជាតិហើយហ្នឹងមេដឹកនាំយោធាអាហ្នឹងគឺជាចំណុចមួយហើយចំណុចទី2ការផ្ដល់តម្លៃការទូតក្នុងការធ្វើទស្សនកិច្ចរហូតដល់ថ្នាក់នាយករដ្ឋមន្ត្រីទៅកាន់ប្រទេសមីយ៉ាន់ម៉ាហ្នឹងក៏ជាការឲ្យតម្លៃការទូតខ្លាំងទៅលើមេដឹកនាំយោធាអញ្ចឹងចំណុចទី2ហ្នឹងកម្ពុជាមិនចង់កម្ពុជាគឺត្រូវទទួលនៅការរិះគន់ខ្លះចំពោះចំណុចហ្នឹងពីព្រោះវាគឺជារូបភាពដែលបង្ហាញអំពីការទទួលស្គាល់របបសឹកហើយខ្ញុំគាំទ្រចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាបើសិនជាយើងធ្វើការដោះស្រាយនៅភូមាហើយយើងមិនចូលទៅនិយាយជាមួយនឹងបេក្ខភាពឬក៏ភាគីភូមាភាគីមេដឹកនាំយោធាហ្នឹងតើតើយើងដោះស្រាយមិនការលើកឡើងនោះគឺជាការត្រឹមត្រូវប៉ុន្តែចំពោះការដោះស្រាយគឺគេមានខ្ញុំគិតថាគួរមានរបៀបផ្សេងពីនឹងដើម្បីកុំឲ្យយើងធ្វើរបៀបការទូតនៅក្នុងលក្ខណៈត្រង់ត្រង់ពេកគួរតែមានការរៀបចំនៅផែនការឲ្យច្បាស់សិនទៅហើយខ្ញុំគិតថាកម្ពុជាក្លាយជាប្រធានអាស៊ានមិនយូរប៉ុន្មានទេគួរតែចំណាយពេលខ្លះដើម្បីរៀបចំផែនការរបស់ខ្លួននៅក្នុងកិច្ចការងារការទូតចំពោះការដោះស្រាយបញ្ហាភូមិមាននេះចំណុចមួយដែលខ្ញុំមើលឃើញខ្ញុំគិតថា
កម្ពុជាបើយើងមើលទៅមានតំណែងតំណងល្អច្រើនជាមួយចិនហើយចំពោះការធ្វើរដ្ឋប្រហារខ្ញុំមិននិយាយថាចិនជាអ្នកនៅពីក្រោយអំពីការធ្វើរដ្ឋប្រហារនៅភូមានោះទេប៉ុន្តែខ្ញុំជឿជាក់ថាគោលនយោបាយឬក៏ឥរិយាបថការទូតរបស់ចិនបើមានប្រយោជន៍ចិននឹងបន្តការទូតអញ្ចឹងចង់មិនចង់នៅក្នុងបរិបទនេះរបបយោធាត្រូវបានប្រទេសដែលកាន់ប្រជាធិបតេយ្យហ្នឹងប្រជាធិបតេយ្យរងមមួយចំនួនដោយសហរដ្ឋអាមេរិកឬក៏សហភាពអឺរ៉ុបហ្នឹងបានព្រួតគ្នាដាក់តនកម្មទៅលើមេដឹកនាំជាន់ខ្ពស់នៅក្នុងរបបសឹកហើយអញ្ចឹងនៅត្រង់ចំណុចនេះវាជាចំណុចសំខាន់ដែលมันអាចបង្កភាពងាយស្រួលដល់មេដឹកនាំជាន់ខ្ពស់ហើយស្របពេលដែលសេដ្ឋកិច្ចរបស់ភូមាហ្នឹងក៏បន្តធ្លាក់ចុះដែរដែលពិបាកនៅក្នុងការឲ្យរបបសឹកហ្នឹងអាចរស់បានចឹងហើយការគ្រប់គ្រងអំពីចិនហ្នឹងគឺជារឿងសំខាន់ហើយបើយើងមើលនៅក្នុងកន្លែងនេះខ្ញុំមើលឃើញថាកម្ពុជាហាក់ដូចជាមានការរំពឹងខ្ពស់ទៅលើការដោះស្រាយឬក៏ដំណោះស្រាយទៅលើបញ្ហាភូមិមាននេះហើយខ្ញុំគិតថាចំណុចមួយដែលធ្វើឲ្យកម្ពុជាមានភាពមានការរំពឹងខ្ពស់ហ្នឹងគឺចិនមានន័យថាកម្ពុជាអាចនឹងមានការជជែកខ្លះជាមួយចិនដើម្បីអាចផ្ដល់ក្នុងការបើកលំហណាមួយចំពោះភាគីយោធាហ្នឹងដើម្បីឲ្យកម្ពុជាអាចចូលទៅជិតបានប៉ុន្តែដូចខ្ញុំលើកឡើងចឹងថាចេតនាយន្តការដែលយើងប្រើហ្នឹងគឺมันអាចជាផុតអំពីការរីកលូតលាស់បានទេព្រោះការធ្វើបែបហ្នឹងចង់មិនចង់គឺជាការទទួលស្គាល់នៅក្នុងរបបសឹកថាជារបបឬក៏ថាជារដ្ឋាភិបាលហ្នឹងរដ្ឋាភិបាលតំណាងឲ្យសហភាពមីយ៉ាន់ម៉ាហ្នឹងគឺជាចំណុចសំខាន់មួយផងដែរហើយខ្ញុំគិតថាមកដល់ពេលនេះយើងមិនទាន់ដឹងទេថាតើដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅនឹងកតាមេដឹកនាំយោធានឹងអាចនឹងអនុញ្ញាតឲ្យកម្ពុជាក្នុងនាមជាប្រធានអាស៊ាននឹងអាចជួបភាគីពាក់ព័ន្ធដែរអត់ដែលយើងមើលឃើញសំខាន់នឹងគឺអ្នកស្រីអង្សាសុជីហើយនឹងថ្នាក់ដឹកនាំរបស់អង្គការសង្គមស៊ីវិលសំខាន់នៅក្នុងប្រទេសភូមាអញ្ចឹងបើយើងមិនទាន់ដឹងទេតែយើងកតាបើសិនជាមានការអនុញ្ញាតជួបបែបហ្នឹងយើងអាចនឹងរំពឹងច្រើនអំពីអ្វីដែលលោកនាយករដ្ឋមន្ត្រីបានតាំងចិត្តជាពិសេសនឹងគឺការធ្វើទស្សនកិច្ចនឹងហើយពោះការជួបនឹងគឺជារឿងសំខាន់ហើយបើសិនជាខ្ញុំគិតថាបើសិនជាការធ្វើទស្សនកិច្ចលើកនេះมันមានការអនុញ្ញាតដោយខ្ញុំបានលើកឡើងហ្នឹងខ្ញុំគិតថាអាចនឹងធ្វើឲ្យរបបយោធាកាន់តែមានប្រៀបនៅក្នុងការគៀងកងឲ្យមានការទទួលស្គាល់ពីសំណាក់អន្តរជាតិជាជាងរដ្ឋាភិបាលបង្រួបបង្រួមជាតិរបស់អ្នកស្រីអង្សានសុជីហើយយើងមើលឃើញទៀតថាកន្លងមកហ្នឹងគឺបេសកទូតរបស់អាស៊ានហ្នឹងក៏ធ្លាប់បានលុបចោលការទៅទស្សនកិច្ចនៅប្រទេសភូមាដែរហើយមូលហេតុចម្បងមួយហ្នឹងគឺដោយសារតែរបបសឹកមិនអនុញ្ញាតឲ្យពួកគាត់ហ្នឹងគឺចូលទៅជួបភាគីសំខាន់អញ្ចឹងហើយបានជាបេសកជនរបស់ស៊ីហ្នឹងគឺអត់បានឬក៏បាន cancel បានលុបចោលការទៅជួបប៉ុន្តែដូចខ្ញុំកំឡុងយើងមិនបានដឹងទេថាតើការក្រោងទៅជួបឬទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងថាតើរបបសឹកអាចអនុញ្ញាតឲ្យលោកហ្នឹងបានជួបនៅភាគីសំខាន់ដែរទេនៅក្នុងប្រទេសភូមាហ្នឹងអាហ្នឹងគឺជាអត្តធិភាពសំខាន់ហើយបើសិនជាអាចអនុញ្ញាតខ្ញុំមើលឃើញអំពីការមានន័យថាអាចការឈានទៅដល់ការជជែកណាមួយដែលយើងក៏មិននិយាយទៅលើការថាដោះស្រាយបានដែរតែវាអាចឈានដល់ការជជែកណាមួយនៅក្នុងរង្វង់សមាជិកអាស៊ានឬក៏ភាគីនៅក្នុងប្រទេសមីយ៉ាន់ម៉ាហ្នឹងបាទអកូនស្រះដែលបានរៀបរាប់យ៉ាងក្បោះក្បាយអ្វីដែលសិស្សស្រះបានលើកឡើងខ្ញុំចាប់អារម្មណ៍ថាសិស្សស្រះបានបញ្ជាក់ថាការដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទៅនេះគឺក្នុងនាមរកវិធីសម្រាប់សម្រួលឬក៏ដោះស្រាយច្រើនជាងគាំទ្ររបបសឹកចំណុចមួយសិស្សស្រះបានលើកដែរអំពីចិនយើងមើលឃើញថានៅមុនកិច្ចប្រជុំអាស៊ានដែលកាលពីចុងខែវិច្ឆិកានេះចិនក៏បានព្យាយាមបញ្ចុះបញ្ចូលដើម្បីឲ្យអាស៊ានហ្នឹងគឺសំទុះដើម្បីឲ្យរបបសឹកហ្នឹងបានចូលរួមក្នុងកិច្ចប្រជុំដែលក៏ប៉ុន្តែត្រូវបានបដិសេធដោយសមាជិកអាស៊ានតែម្ដងការដែលលោកហ៊ុនសែនទៅនៅពេលនេះតើបើមើលឲ្យមែនតែនទៅក្នុងនាមជាប្រធានអាស៊ានដើម្បីរកដំណោះស្រាយមែនតែនឬក៏ក្នុងនាមទ្វេភាគីដោយមានចិននៅពីក្រោយខ្នងយើងឃើញថាចិនហ្នឹងក៏បានមកជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរកាលពីពេលថ្មីៗនេះបានបញ្ជូនតំណាងមកដែរហើយក៏មានមីយ៉ាន់ម៉ាអីមកទស្សនកិច្ចចោរហាហៅការទៅវិញតើអាចចិនទៅពីក្រោយទេទៅដើម្បីបំពេញមុខមាត់ក៏ធ្វើការងារជាសម្ងាត់ណាមួយនៅក្រៅសាឲ្យចិនដែរទេបាទសំចេញ
អរគុណខ្ញុំគិតថាខ្ញុំគិតថានៅក្នុងបដិបត្តិនៃការធ្វើទស្សនកិច្ចនេះជាការមើលឃើញរបស់ខ្ញុំខ្ញុំគិតថាកម្ពុជាមើលឃើញបញ្ហានេះជាឱកាសច្រើនជាងរឿងផ្សេងទៀតអាហ្នឹងជាការមើលឃើញហើយឱកាសនេះកម្ពុជាអាចយកចិនច្រើននៅក្នុងការជួយសម្របសម្រួលដើម្បីអាចឈានទៅដល់ការរកដំណោះស្រាយណាមួយនៅក្នុងវិបត្តិមីយ៉ាន់ម៉ានេះផងដែរប៉ុន្តែនៅក្នុងការនៅក្នុងឱកាសនេះខ្ញុំមើលឃើញចេះថាការសម្រេចចិត្តរបស់កម្ពុជាជាទស្សនៈរបស់ខ្ញុំខ្ញុំមើលឃើញដូចមានការលឿនពេកហ្នឹងកម្ពុជាទើបតែទទួលជាគេហៅថានឹងកន្លងមកហ្នឹងនៅក្នុងខែតុលាទៅលើការទទួលខុសត្រូវរបស់ខ្លួនក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022ហើយយើងនៅក្នុងឆ្នាំ2021ហើយកម្ពុជាបានឈានដល់ការសម្រេចចិត្តមានការទស្សនកិច្ចទៅមកនៅក្នុងថ្នាក់រដ្ឋមន្ត្រីផងថ្នាក់នាយករដ្ឋមន្ត្រីផងហ្នឹងខ្ញុំគិតថាវាគឺជាការសម្រេចចិត្តនៅក្នុងការចេញសកម្មភាពលឿនពេកអាហ្នឹងជាការមើលឃើញហើយវាធ្វើឲ្យការវាធ្វើឲ្យអ្វីដែលកម្ពុជាធ្វើហ្នឹងខ្ញុំគិតថាពិបាកនៅក្នុងការបដិសេធណាដែលគេមើលឃើញថាវាហាក់ដូចជាទ្វេភាគីជាជាងធ្វើជានៅក្នុងតំណែងអាស៊ានហើយខ្ញុំគិតថានេះកម្ពុជាអាចមើលឃើញថានេះគឺជាឱកាសរបស់ខ្លួននៅក្នុងការជួយឬក៏នៅក្នុងការទទួលបាននៅការគ្រប់គ្រងឬក៏ទទួលបាននៅការមើលឃើញកាន់តែល្អទៅលើអរិយប័ត្រកម្ពុជាចំពោះដំណោះស្រាយនៅក្នុងវិបត្តិមីយ៉ាន់ម៉ាហ្នឹងបើសិនបើកម្ពុជាអាចឈានទៅដល់មានការសម្របសម្រួលការប្រជុំណាមួយចំពោះភាគីជាទស្សនៈរបស់ខ្ញុំមិនមើលឃើញថាអាចនឹងដោះស្រាយបានភ្លាមទេព្រោះនៅក្នុងវិបត្តិភូមិមានភាពលំបាកហើយទោះបីជាកម្ពុជាដោះស្រាយមិនបានក៏ខ្ញុំមើលឃើញថាមិនមែនជាកំហុសកម្ពុជាដែរពីព្រោះបញ្ហានេះគឺជាបញ្ហាដែលពិបាកនៅក្នុងការដោះស្រាយបាទអរគុណខ្ញុំចង់ងាកទៅលោកដុតសេនស៊ូរីវិញសិស្សឆ្លោះក៏បានលើកឡើងដែរថាការដល់ទៅហ្នឹងអាចថាមេដឹកនាំភូមិមានមិនឲ្យជួបភាគីពាក់ព័ន្ធពិសេសមេដឹកនាំគណៈបកមេដឹកនាំរដ្ឋាភិបាលដែលកាត់ចេញពីការបោះឆ្នោតអញ្ចឹងជាដើមគឺអ្នកស្រីអនសានសុជីហើយអ្វីដែលសំខាន់កន្លងមកបេសកជនពិសេសដែលអាស៊ានបានតែងតាំងហើយមិនបានចូលទៅភូមិមាយើងមើលនឹងកិច្ចព្រមព្រៀងទាំង5ចំណុចក្នុងចំណុចទី2ហ្នឹងគឺថាការបង្កើតការសន្តិនិកដើម្បីស្ថាបនាឬក៏ដើម្បីស្វែងរកដំណោះស្រាយគ្រប់ភាគីពាក់ព័ន្ធចុះក្នុងកម្រិតក្នុងដំណាក់កាលពេលនេះវិញបើសិនជាលោកនាយកហ៊ុនសែនទៅហើយមេដឹកនាំរបបសឹកហ្នឹងឲ្យជួបគ្រប់ភាគីពាក់ព័ន្ធពិសេសគឺមេដឹកនាំគណៈបកប្រឆាំងកាលពីមុនគឺអ្នកស្រីអ៊ុនសានសុជាអញ្ចឹងជាដើមបើក្នុងករណីបើកឲ្យវិញហើយតើប្រកាសទេថាអ្នកស្រីអ៊ុនសានសុជាឲ្យលោកហ៊ុនសែនជួបនោះបាទលោកដុនសេនស៊ូរីបាទអាហ្នឹងជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍ណាស់កន្លងមកនៅពេលដែលទូអង្គតំណាងអាស៊ាននៅពេលដែលសន្និសីទនៅពេលដែលប្រ៊ុយណេជាប្រធានបេសកជនរបស់អាស៊ានពេលនោះគឺទាមទារជួបភាគីពាក់ព័ន្ធរួមទាំងអ្នកស្រីអង្សាសុជីផងប៉ុន្តែលើកនេះអ្វីដែលយើងបារម្ភគឺតួអង្គនៃការទៅចរចាទៅធ្វើជាអ្នកសម្របសម្រួលនៅក្នុងការចរចាហ្នឹងគឺផ្លាស់ប្ដូរតួអង្គដូច្នេះហើយយើងបារម្ភក្រៃលោដល់ពេលដែលរដ្ឋាភិបាលយោធាពុំមានអនុញ្ញាតឲ្យជួបអ្នកស្រីអង្សាសុជីក៏ប៉ុន្តែអ្នកស្រីអង្សាសុជីខ្លួនឯងហ្នឹងមិនជួបបានជួបជាមួយនឹងតំណាងរបស់កម្ពុជាហ្នឹងវាជាវាអាចខ្លាយទៅជាបញ្ហាបន្ទាប់មកទៀតក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំគិតថាឆន្ទៈនៅក្នុងការឬក៏ចេតនានៅក្នុងការដោះស្រាយបញ្ហាភូមិមាននេះវាជារឿងដែលសំខាន់ហើយវាជារឿងមួយដែលកម្ពុជាគេហៅថាទទួលយកហានិភ័យខ្ពស់បើសារតែរឿងភូមិមាវាមិនមែនជារឿងផ្ទៃក្នុងរបស់អាស៊ានហើយក៏វាមិនមែនជារឿងដែលជាផ្ទៃក្នុងរបស់ភូមិមា 100% ដែរឥឡូវនេះយើងឃើញថាអាស៊ានបានក្លាយទៅជាទីលាននៃការប្រកួតប្រជែងអំណាចរបស់មហាអំណាចទាំងពីរហើយគឺមហាអំណាចចិនហើយនិងមហាអំណាចអាមេរិកហើយកន្លងមកយើងឃើញថាមហាអំណាចនេះគឺនៅពេលដែលជ្រោះគ្នាម្ដងម្ដងនោះកម្រប្រឈមមុខដាក់គ្នាភ្លាមៗណាគឺតែងតែទៅធ្វើបាបសម្ព័ន្ធមិត្តរបស់អានឹងវារំលឹកខ្ញុំនៅក្នុងប្រវត្តិសាស្ត្រសម័យសង្គ្រាមសហរដ្ឋអាមេរិកជាមួយនឹងរុស្ស៊ីដែលពេលនោះគឺ
พิจิมตัดฟื้นบาปเตะได้เจ็ดสิบปอนด์มัดออร์ซีโรซีก็พิจิมตัวเธอบาปสิบปอนด์มัดภาษาอารับได้เจ็ดดาวมาแล้วนี่เป็นการล้างน้ำของน้ำมันอาเซียนมาลองเตะได้เบื้องเมื่อปีละตะพอลเอาไว้ได้เยอะกว่าบาร์มสำหรับชั่นน้ำปีปอนด์มาไปปีจีบเสะจงชั่นน้ำเราไปเรียนการประชุมของปูลาเซียนแล้วนี่เยอะเคยท้าเราไปได้เราชั่นน้ำปีปอนด์มาไปมวยนี่คืออันตรายเชียดที่ไปใช้สารอันตรายในสังกวนมันนักบานโจรวมนักน้องกิจประชุมกับปูก็บรรดาประชาชนที่นักน้องการในกัมพูชีต้องดอสไลฟ์ไปหาปูมีให้อุตสาหกรรมดอสไลฟ์บ้านบรรดามันทั่วไปเต็มหามายนั้นเป็นจุดตลอดวิธีใส่ระบบกัมพูชีนักน้องการดอสไลฟ์ไปหาปูมีให้เต็มหามายนั้นเกิดก้ามันโจรวมนักน้องการประชุมมันนั้นก็เชียไปหามุ้ยในกัมพูชีหนึ่งประชมนักเพียบมาได้ก็บรรดายังดำสลับให้ท่าเหล่านี้บ่ยังเมื่อสถานภาพนโยบายตีขนมกัมพูชีไปจุดบ้อนยังเคยท่ากัมพูชีตระบานจอดประกันท่าเชี่ยโกนจึงหรือก็เชี่ยสมควรอันบัดโอ้ละเอิญจมวยนุ่งจันยังให้รัวกาปรังไพรของกัมพูชีนั้นตระบานเต็มหามนาจีบเสียสารอันบริ้งเมื่อเคยท่ามันเซอร์จีบวิจิลีนประมาณนี้ดูฉะนั้นกัมพูชีประชมฉลาดให้เชี่ยជាเรื่องสำหรับខ្ញុំខ្ញុំអាចមើលផ្ទុយពីកញ្ញាលីស្រីស្រស់បន្តិចថាការចរចាជាសិល្បៈនៃការចរចាយើងមិនអាចឲ្យភាគីណាមួយអង្គុយលើកៅអីហើយភាគីមួយទៀតអង្គុយលើកតេលហើយយើងធ្វើការចរចាស្មើមុខទេអានេះធម្មតាការបង្កើតនៅចំណងការទូតក៏ប៉ុន្តែខ្ញុំគិតថាបើជាការប្រើប្រាស់ពាក្យសហភាពមីយ៉ាន់ម៉ាតំណាងសហភាពមីយ៉ាន់ម៉ាឬក៏រដ្ឋមន្ត្រីក្រសួងការបរទេសសហភាពមីយ៉ាន់ម៉ាអានេះវាជាឃ្លាឃ្លោងមួយដែលខ្ញុំគិតថាបច្ចេកទេសការទូតគួរតែប្រយ័ត្នប្រយែងតិចដែរក៏ប៉ុន្តែការបង្កើតនៅទំនាក់ទំនងដែលប្រសើរឡើងដើម្បីដោះស្រាយបញ្ហាភូមិមាននេះជារឿងសំខាន់ណាស់ចំណុចទី2បាទចំណុចទី3ខ្ញុំជឿក្នុងមុំមួយដែលយើងមើលពីបទពិសោធន៍របស់សម្ដេចហ៊ុនសែនជាពិសេសបទពិសោធន៍នៅក្នុងការចរចាបញ្ចប់ជម្លោះនៅកម្ពុជាហើយទោះបីលទ្ធផលនឹងមានអ្នកពេញចិត្តមិនមានអ្នកពេញចិត្តអីក៏ដោយអាហ្នឹងរឿងដែរឡើយក៏ប៉ុន្តែជាលទ្ធផលក្រោយពីបទពិសោធន៍នៃការចរចានេះយើងឃើញថាកម្ពុជាឈានទៅដល់ការបោះឆ្នោតឆ្នាំ93ហើយទោះបីការបោះឆ្នោតនោះត្រូវបានមើលឃើញខ្លះវិជ្ជមានខ្លះវិជ្ជមានក៏ប៉ុន្តែបទពិសោធន៍ជាង30ឆ្នាំនេះសម្រាប់ខ្ញុំគិតថាវាសមល្មមដែលដល់ពេលវេលាដែលកម្ពុជាយកបទពិសោធន៍នេះទៅសាកល្បងប្រើនៅក្នុងប្រទេសកម្ពុជាបើសិនជាក្នុងករណីជោគជ័យមិនជោគជ័យអានឹងរឿងមួយដែលយើងអាចធានាបានថាត្រូវតែជោគជ័យទេហើយចំនួនកម្រិតប្រទេសមួយក៏យើងគិតថាមួយឆ្នាំសម្រាប់ដោះស្រាយបញ្ហាចំនួននៅភូមិមានក៏មិនមែនជារឿងដែលអាចទៅរួចដែរក៏ប៉ុន្តែយ៉ាងហោចណាស់កម្ពុជាអាចជាគំរូមួយបង្ហាញថាយ៉ាងហើយណាក៏អាស៊ានខ្លួនឯងនេះព្យាយាមដោះស្រាយបញ្ហាដោយខ្លួនឯងជាជាងការបោះដូរឲ្យគ្នាបន្តអញ្ចឹងទៅហើយទុកឲ្យស្ថានភាពនៅភូមិคลายទៅជាបន្ទុករបស់អ្នកបន្តទៅទៀតឬក៏ទុកឱកាសឲ្យពួកមហាអំណាចរួមទាំងចិននិងអាមេរិកលូកដៃនៅក្នុងការដោះស្រាយបញ្ហាភូមិព្រោះបើយើងមើលគំនិតដើមនៃអាស៊ានហ្នឹងគឺអាស៊ានបង្កើតឡើងដើម្បីការពារគ្នាហើយការពារគ្នាក្នុងន័យអីគឺការពារគ្នាដើម្បីទប់ឥទ្ធិពលរបស់មហាអំណាចដែលលូកលាន់ផ្ទៃក្នុងរបស់អាស៊ានក៏ប៉ុន្តែបាទនៅពេលដែលអាស៊ានមានបញ្ហាហេតុអីបានយើងមិនព្យាយាមប្រើយន្តការតំបន់នៅក្នុងការដោះស្រាយហើយជាជាងរុញបញ្ហាហ្នឹងបន្តពីមួយទៅមួយហើយទុកឱកាសឲ្យមហាអំណាចចិនអាមេរិកចូលលូកដៃក្នុងបញ្ហាហ្នឹងអាហ្នឹងកម្ពុជានៅក្នុងឆ្នាំ2022ក្នុងនាមជាប្រធានអាស៊ានគឺត្រូវតែធ្វើការសម្រេចចិត្តហើយយើងឃើញថាកន្លងមកនេះសម្ដេចហ៊ុនសែនដែលនឹងខ្លាយទៅជាប្រធានអាស៊ានបដូវេនឆ្នាំ2022នេះនឹងបានបង្កាសចំហច្បាស់ហើយថាកម្ពុជានឹងលូកចូលទៅក្នុងបញ្ហាផ្ទៃក្នុងអាស៊ានដើម្បីដោះស្រាយបញ្ហាវិបត្តិនយោបាយនៅភូមាហ្នឹងក្នុងនាមជាប្រធានអាស៊ានហើយលទ្ធផលយ៉ាងណានោះអានឹងយើងមកដល់ពេលនេះយើងពិបាកនៅក្នុងការធ្វើការសន្និដ្ឋានណាស់ថាតើលទ្ធផលនឹងកើតឡើងដោយរបៀបណាហើយជោគជ័យមិនជោគជ័យអានឹងយើងចាំមើលទាំងអស់គ្នាបាទបាទ
លោកដុនសិនសេរីលោកហាក់បីដូចជាមានសន្តិធិនិយមចំពោះដំណើរទស្សនកិច្ចរបស់លោកអនសានទៅភូមិនេះលោកបានលើកឡើងពីថាបទពិសោធន៍របស់លោកអនសានរយៈពេល30ឆ្នាំនេះគឺអាចគ្រប់គ្រាន់ដែរក្នុងការស្វែងរកដំណោះស្រាយនៅភូមិក៏ប៉ុន្តែបើយើងមើលករណីកម្ពុជាហើយនឹងការនៃភូមិនេះហាក់បីដូចជាខុសគ្នាព្រោះថានៅអាស៊ានគឺការសម្រេចធ្វើអ្វីមួយគឺមានកោសង្ស៊ីឬក៏ការឯកភាពគ្នាជាឯកច្ឆន្ទអញ្ចឹងករណីមួយទៀតអ្វីដែលអាស៊ានបានផាត់ចោលភូមិមិនឲ្យកិច្ចប្រជុំដោយសារតែមេដឹកនាំរបស់ផ្ទឹកខ្លួនឯងនេះមិនបានគោរពចំណុចណាមួយក្នុងចំណោម5ចំណុចដែលបានព្រមព្រៀងគ្នាដូច្នេះហើយបានជាប្រ៊ុយណេបានប្រកាសតែម្ដងគឺមិនអនុញ្ញាតឲ្យចូលប្រជុំអាស៊ានឬក៏ផ្ទេមកឲ្យកម្ពុជាអ្នកបន្តវេនសម្រាប់ពេលនេះវិញតើបើសិនជាក្នុងករណីដែលភូមិនៅតែមិនអនុវត្តចំណុចណាមួយក្នុងចំណុច5នេះឲ្យលោកហ៊ុនសានបានព្រមព្រៀងលើចំណុចណាមួយតើអាចទៅរួចទេសម្រាប់ក្របខ័ណ្ឌអាស៊ានបើសិនជាសមាជិកផ្សេងជំទាស់ដែរនោះបាទខ្ញុំមើលមករយៈចុងក្រោយនេះយើងឃើញថាប្រទេសដែលមាននិន្នាការដែលមិនមាននិន្នាការយើងហៅថាសម្ព័ន្ធមិត្តចេះទេនៅក្នុងអាស៊ានហ្នឹងយើងបែងចែកជា2ដែរប្រទេសដែលមានភាពស្អូលអឺនជាមួយនឹងសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចនៃលោកសេរីហើយនឹងប្រទេសមួយចំនួនក្នុងតំបន់ហ្នឹងមានកម្ពុជាដែរដែលត្រូវបានគេមើលឃើញថាជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងចិនអញ្ចឹងហើយប្រទេសខ្ញុំឃើញមានប្រតិកម្មអញ្ចឹងមានប្រតិកម្ម2ប្រទេសដែលមាននិន្នាការជាសម្ព័ន្ធមិត្តរបស់ចិនហ្នឹងគឺអត់មានប្រតិកម្មទៅលើអ្វីដែលកម្ពុជាបានលើកឡើងទេក៏ប៉ុន្តែប្រទេសដែលមានសម្ព័ន្ធមិត្តទៅសហរដ្ឋអាមេរិកហើយជាពិសេសហ្នឹងគឺអ្នកអត្ថាធិប្បាយនយោបាយអ្នកអត្ថាធិប្បាយការទូតអីនៅក្នុងប្រទេសហ្នឹងគឺនៅក្នុងប្រទេសឧទាហរណ៍នៅក្នុងប្រទេសថៃយើងឃើញថារដ្ឋាភិបាលថៃអត់ទាន់ប្រតិកម្មទៅលើអេរយាបតរបស់កម្ពុជានៅក្នុងការចូលដោះស្រាយបញ្ហាភូមិទេក៏ប៉ុន្តែអ្នកអត្ថាធិប្បាយនយោបាយគណៈបព្វឆាំងរបស់ថៃហ្នឹងតែងតែប្រកាសថាឲ្យតែកម្ពុជាធ្វើបៀបនេះគឺបែកគឺធ្វើឲ្យអាស៊ានបែកដែរក៏ប៉ុន្តែបែកនេះបែកជា2ទៅទៀតបែកមកក្រុមទៅចិនមកក្រុមទៅអាមេរិកហើយពេលនោះអាស៊ាននឹងក្លាយទៅជាទីលាននៃការប្រកួតប្រជែងហើយប្រទេសដែលជាសម្ព័ន្ធអាមេរិកនឹងក្លាយទៅជាឧបករណ៍ឬក៏ក្លាយទៅជាទ័ពនៃប្រទេសមហាអំណាចនៅប្រកួតប្រជែងអំណាចនោះក៏ប៉ុន្តែយើងឃើញថាឥឡូវនេះបញ្ហាផ្ទៃក្នុងរបស់ភូមិបានបង្ហាញច្បាស់ណាស់ថាអាស៊ានមិនអាចគុំកងសង្គមស៊ីបានទៀតទេបាទយើងឃើញថា9ហើយរងអាចដូចអាស៊ានវាមានធម្មនុញ្ញអាស៊ាននឹងកំណត់ថាត្រូវតែធ្វើម៉េចឲ្យព្រមព្រៀងគ្នា10ដូច្នេះហើយក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022តើយើងតើកម្ពុជាគួរតែមើលរំលងចំណុចហ្នឹងឬក៏ទុកស្ថានភាពឬក៏លូកដៃចូលនៅក្នុងបញ្ហាបភូមិឥឡូវហ្នឹងវាមិនលូកដៃចូលនៅក្នុងបញ្ហាបភូមិក៏ត្រូវបានស្ដីបន្ទោសលូកដៃចូលនៅក្នុងបញ្ហាភូមិក៏ត្រូវបានស្ដីបន្ទោសអាហ្នឹងហើយគឺសំខាន់ក្នុងនាមជាប្រធានអាស៊ានខ្លួនឯងយើងជាអ្នកខាងក្រៅយើងមិនអធិប្បាយច្រើនទេប៉ុន្តែក្នុងនាមជាប្រធានខ្លួនអាស៊ានខ្លួនឯងកម្ពុជាត្រូវតែធ្វើការសម្រេចចិត្តជ្រើសរើសមួយឲ្យក្នុងចំណោមផ្លូវ2បាទបាទអរគុណខ្ញុំចង់ងាកទៅស្រីស្រស់វិញចំណុចមួយសំខាន់ទៀតទាំងលោកដេសិនសេរីទាំងស្រីស្រស់ខ្លួនឯងក៏បានលើកឡើងដែរថាបញ្ហាសំខាន់វាពាក់ព័ន្ធទៅនឹងចិនហើយនឹងអាមេរិកអីចឹងជាដើមយើងមើលទីប្រសាររបស់ក្រសួងការបរទេសអាមេរិកដែលបានទៅទស្សនកិច្ចនៅកម្ពុជានេះលោកបានលើកឡើងថាលោកមិនជំទាស់ទេចំពោះវត្តមានភូមិនៅក្នុងកិច្ចប្រជុំអាស៊ានក៏ប៉ុន្តែបញ្ហាសំខាន់នោះគឺថាឲ្យភូមិនឹងអនុវត្តចំណុច5នោះឲ្យបានសិនទើបអាចថាបើកផ្លូវឲ្យភូមិចូលអីចឹងជាដើមតើអាមេរិកបានបញ្ចេញនៅសារបែបនេះស្រស់មើលឃើញបែបណាដែរបាទអរគុណខ្ញុំគិតថាចំពោះជំហរកម្ពុជាក្នុងការជំរុញឲ្យមីយ៉ាន់ម៉ាឬក៏រដ្ឋាភិបាលយោធារបស់មីយ៉ាន់ម៉ាអនុវត្តទាំង5ចំណុចហ្នឹងខ្ញុំគិតថាវាជាបន្ទុកមួយចំពោះកម្ពុជាពីព្រោះថាកន្លងមកសំបីតែប្រ៊ុយណេក៏មិនអាចគេហៅ enforce ឲ្យរបបសឹកហ្នឹងអនុវត្តទាំង5នឹងបានដែរអញ្ចឹងបើសិនជាការលើកឡើងនៅក្នុងការកំណត់បែបនេះខ្ញុំគិតថាជាបន្ទុកមួយដែរចំពោះកម្ពុជាហើយវាជាទម្ងន់មួយទៀត
ហើយខ្ញុំគិតថាចំពោះចំណុចទាំង5ហ្នឹងខ្ញុំមិនជឿថារបបយុធាអាចធ្វើបានទាំង5ទេហើយបើសិនជាយើងសាកគិតមើលថាបើសិនជាគាត់ធ្វើបាន4សល់1ថាតើយើងគួរតែបន្តនៅក្នុងការធ្វើសកម្មភាពដើម្បីឈានរកការចរចាណាមួយដែរអត់អាហ្នឹងគឺជាចំណុចសំខាន់អញ្ចឹងខ្ញុំគិតថាមកដល់ពេលនេះចំពោះខ្ញុំមើលឃើញអំពីការតាំងចិត្តរបស់កម្ពុជាក្នុងការដោះស្រាយវាគឺជាជំហានល្អមួយនៅក្នុងការជួយដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាហើយការដែលដាក់កំហិតឲ្យកម្ពុជានៅក្នុងការអនុវត្តនៅក្នុងការជំរុញឲ្យមេដឹកនាំភូមិអនុវត្តទាំង5ហ្នឹងក៏ជាបន្ទុកដែរខ្ញុំគិតថាអាចនឹងពិបាកចំពោះកម្ពុជាហើយបើសិនជាចាំឲ្យទាំង5ហ្នឹងបានការដោះស្រាយសំទោបបើសិនជាចាំទាំង5ហ្នឹងបានខ្ញុំគិតថាបញ្ហាភូមិហ្នឹងនឹងបន្តទៅដល់ឆ្នាំក្រោយៗទៀតដោយលោកបណ្ឌិតសេនស៊ូរីថាជាការបោះដូងហ្នឹងបន្តរហូតដល់វៀតណាមរហូតដល់ប្រទេសផ្សេងៗទៀតទៅអញ្ចឹងខ្ញុំគិតថាការបង្ហាញឆន្ទៈរបស់កម្ពុជាក្នុងការដោះស្រាយវាគឺជាជំហរមួយនៅក្នុងការចូលរួមជាស្មារតីដើម្បីដោះស្រាយវិបត្តិមីយ៉ាន់ម៉ាប៉ុន្តែដូចខ្ញុំបានលើកឡើងអញ្ចឹងចំពោះខ្ញុំនៅតែមើលឃើញថាកម្រិតការទូតដែលយើងប្រើប្រាស់ងារជាមានន័យថាផ្ដល់តម្លៃការទូតដល់ថ្នាក់នាយករដ្ឋមន្ត្រីទៅខ្ញុំគិតថាជារឿងមួយដែលយើងផ្ដល់តម្លៃការទូតខ្លាំងចំពោះរបបសឹកយោធាក្នុងពេលដែលប្រទេសមីយ៉ាន់ម៉ាឬក៏ចំណិតក្តៅនៃវិបត្តិហ្នឹងគឺការទទួលស្គាល់រដ្ឋាភិបាលស្របច្បាប់អញ្ចឹងអានេះគឺជាចំណុចសំខាន់ហើយខ្ញុំគិតថាអ្វីដែលខ្ញុំលើកឡើងហ្នឹងខ្ញុំចង់ថាតើអាចទេយើងត្រឹមមានការទស្សនកិច្ចកម្រិតថ្នាក់រដ្ឋមន្ត្រីឬក៏អីមួយដែលនៅមិនទាន់ដល់កម្រិតនាយករដ្ឋមន្ត្រីព្រោះកម្ពុជាអាចនឹងមានកិច្ចការងារច្រើននៅពេញមួយឆ្នាំឆ្នាំ2022នៅក្នុងការធ្វើអញ្ចឹងនេះគ្រាន់តែជាការមើលឃើញរបស់ខ្ញុំទៅលើការផ្ដោតតម្លៃការទូតថាតើយើងអាចគួរមានត្រឹមថ្នាក់រដ្ឋមន្ត្រីនៅក្នុងការធ្វើទស្សនកិច្ចដើម្បីស្ទាបស្ទង់ឬក៏ទៅយកស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាបានដែរអត់នេះគឺជាអ្វីដែលជំរុញបាទអរគុណសិស្សច្រោះបានលើកឡើងថាការដែលលោកនាយកហ៊ុនសែនទៅនេះហាក់ដូចជាតម្លៃការទូតខ្លាំងទៅដល់របបសឹកហើយបញ្ហានេះលោកនៅសិនជេរីខ្លួនឯងក៏បានលើកឡើងដែរថាករណីភូមិមានក៏មានភាពប្រទិញប្រទងហេតុដែរនៅក្នុងប្រទេសមួយចំនួនដែលមាននានាការទៅអាមេរិកមួយចំនួនទៅចិនអីចឹងជាដើមហើយករណីលោកហ៊ុនសែនទៅភូមិមាននេះមេបពប្រឆាំងលោកសំរងស៊ីបានលើកឡើងថាលោកហ៊ុនសែនកំពុងតែធ្វើឲ្យភូមិមានបាក់បាក់នៅពេលដែលសមាជិកក្នុងតំបន់នេះកំពុងតែមាននានាការពីដូចនេះបាទសូមស្ដាប់ប្រសាសន៍របស់លោកសំរងស៊ីក្នុងចំណុចនេះបន្តិចសិនបាទសូមចេញក្នុងការរងចាំឬសង្ឃឹមថាពួកជនផ្ដាច់ការនៅភូមិអាចទុនភ្លុនអាចចាប់ផ្ដើមចោះចារជាមួយអ្នកស្រីអូនសាន់ស៊ូជីអាចបញ្ចប់អំពើហិង្សាអត់ទាន់មានលទ្ធផលបែបនឹងសោះសម្រាប់ស្រាប់តែហ៊ុនសែនទៅគ្រប់គ្រងទៅធ្វើទស្សនកិច្ចទៅអានោះដូចជាទទួលស្គាល់ទៅលើកដំកើងឲ្យភាពស្របច្បាប់ឲ្យតម្លៃទៅរបបប្រជាការនៅភូមិដែលប្រទេសសមាជិកអាស៊ានមួយចំនួនគេកំពុងតែកោតទោសអញ្ចឹងហ៊ុនសែនដូចផ្ទះកំភ្លៀងសមាជិកអាស៊ានមួយចំនួនគេនិយាយថាទៅឆ្វេងហើយហ៊ុនសែនចង់ទៅស្ដាំទៅប្រជាទឹះអញ្ចឹងខ្ញុំថាទង្វើហ៊ុនសែននេះកំពុងតែធ្វើឲ្យសមាគមអាស៊ាននេះមានការប្រេះឆាហើយហ៊ុនសែនទទួលខុសត្រូវធ្ងន់ណាស់តែគេក៏មិនបណ្ដោយឲ្យហ៊ុនសែនយកឈ្មោះអាស៊ានទៅធ្វើអ្វីតាមតែចិត្តគាត់ទេបើគាត់ចង់ទៅក្នុងនាមបុគ្គលហ៊ុនសែនទៅប៉ិនកុំយកអាពេលដែលគាត់ធ្វើប្រធានអាស៊ានប្រធានបណ្ដោះអាសន្នសម្រាប់មួយឆ្នាំហ្នឹងយកឈ្មោះអាស៊ានហ្នឹងទៅខុបខិតជាមួយពួកជនប្រជានៅប្រទេសភូមាគេកំពុងតែកាត់កាលគេកំពុងតែកាត់កាលពួកជនប្រជានៅភូមាស្រាប់តែហ៊ុនសែនរត់ទៅរកទៅសហការទៅលើកដំកើងពួកជនប្រជានៅភូមាមានន័យថាហ៊ុនសែនជាជនប្រជាដោយប្រទេសភូមាអញ្ចឹងដោយចោលពីរដ្ឋចោលទៅគ្រប់គ្រងចោលគ្នាឯងពួកប្រជាគ្រប់គ្រងចោលគ្នាគេធ្វើឲ្យអ្នកដទៃទៀតគេស្រឡាំងកាំងហើយគេនឹងកោតទោសហ៊ុនសែននឹងត្រូវបំណងអញ្ចឹងហ្នឹងបាទនេះគឺលោកសំរងស៊ីក្នុងនទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីកាលពីថ្ងៃសុក្រកន្លងមកនេះដែលមានលោកជាចំបត់សម្រាប់សម្រួលឲ្យលោកដិតសេនស៊ូរីខ្លួនឯងក៏ចូលរួមដែរកាលពីថ្ងៃសុក្រសប្តាហ៍មុននេះលោកដិតសេនស៊ូរីអ្វីដែលសំខាន់ជាកន្លឹះនោះថាលោកហ៊ុនសែនទៅទស្សនកិច្ចធ្វើទស្សនកិច្ចនេះហាក់មិនដូចជាផ្ទះកំភ្លៀងសមាជិកអាស៊ានដូចគ្នាហើយ
លោកបានបញ្ជាក់ថាដូចជាចៅតរប់ចៅដូចគ្នាហើយមានដឹកនាំប្រតិការដូចគ្នាចំពោះទស្សនៈរបស់លោកវិញយ៉ាងម៉េចដែរបាទខ្ញុំអត់ធ្វើការវិតម្លៃថាអ្វីដែលជាការលើកឡើងរបស់ឯកឧត្តមសំរងស៊ីខុសឬត្រូវទេព្រោះរឿងវាអត់ទាន់កើតបាទរឿងវាអត់ទាន់កើតថាតើសកម្មភាពរបស់កម្ពុជាបច្ចុប្បន្ននេះដែលលោកចូលក្នុងដំណាក់កាលចូលទៅដោះស្រាយបញ្ហាភូមិមាននេះវាអាចធ្វើឲ្យអាស៊ានបែកឬក៏អាចធ្វើឲ្យអាស៊ានរួមមកវិញប៉ុន្តែខ្ញុំជឿអញ្ចេះខ្ញុំជឿថាបើសិនជាយើងថាចៅរត់រោចៅអាហ្នឹងវាត្រូវមកមុំក៏ប៉ុន្តែចំណុចមួយទៀតក៏យើងសាកល្បងពិចារណាចេះដែរថាតើអាចទេដែលវិជ្ជាបណ្ឌិតម្នាក់កើតជំងឺមហារីកហើយយើងថាអត់ឲ្យព្យាបាលជំងឺមហារីកខ្ញុំទេបើចង់ព្យាបាលខ្ញុំទៅឲ្យវិជ្ជាបណ្ឌិតនោះព្យាបាលជំងឺមហារីកខ្លួនឯងជាសិនអានឹងក៏យើងអាចនិយាយចឹងបានដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំព្យាយាមអធិប្បាយចេះវិញខ្ញុំថាកម្ពុជាមានលទ្ធភាពច្រើនណាស់នៅក្នុងការដោះស្រាយបញ្ហាភូមិខ្ញុំមានសន្តិធននិយមដោយសារអីទី1គឺកម្ពុជានិងភូមិនេះហាក់ដូចជាមានភាពស្និទ្ធស្នាលនៅក្នុងមុំមួយហើយជាពិសេសហ្នឹងគឺភូមិហើយនិងកម្ពុជានោះត្រូវបានគេមើលឃើញថាជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយចិនដូចគ្នាអញ្ចឹងចង់មិនចង់រដ្ឋាភិបាលយោធានឹងប្រហែលជាអាចធ្វើសម្បទានច្រើនណាស់សម្រាប់កម្ពុជាក្នុងនាមជាកម្ពុជាក្នុងនាមជាប្រធានអាស៊ានហើយប្រហែលជាអាចព្យាយាមសម្របសម្រួលធ្វើម៉េចឲ្យដោះស្រាយបញ្ហាដែលអាស៊ានស្នើនៅឥណ្ឌូនេស៊ីហ្នឹងនៅចាការតាហ្នឹង5ចំណុចហ្នឹងអាចស្នើអាចមានដំណោះស្រាយច្រើនហើយបើសិនជាក្នុងករណីកម្ពុជាចង់មានចេតនាឲ្យបញ្ហាភូមិមាននៅជាប់គាំងហើយបន្តរុញបញ្ហានេះទៅដល់វៀតណាមគឺវៀតណាមខ្ញុំជឿថាវៀតណាមមានសមត្ថភាពតិចតួចណាស់នៅក្នុងការដោះស្រាយបញ្ហាភូមិទី1វៀតណាមជាសម្ព័ន្ធមិត្តរបស់អាមេរិកហើយភូមិដាច់ខាតគឺពិបាកទុកចិត្តណាស់ជាមួយនឹងសហរដ្ឋអាមេរិកយើងឃើញថាអានេះវាជំនោរតំណងមនោគមវិជ្ជានយោបាយយើងមិនមែននិយាយថាភូមិជាកូនជើងរបស់ចិនហើយមិននិយាយជាមួយអាមេរិកទេក៏ប៉ុន្តែខ្ញុំឃើញថាស្ថានភាពនេះវាត្រូវកលៈទេសៈមួយដែលទំនាក់ទំនងកម្ពុជាភូមាក៏មិនអាក្រក់ទេនៅជជែកគ្នាបានច្រើនហើយទោះបីជាយោធានិងយោធាក៏ដោយហើយយ៉ាងហោចណាស់នៅក្នុងការចរចាយ៉ាងហោចណាស់ក៏ប្រសើរជាងវាមានន័យថាបើសិនជាយើងអាចយកគូភាគីនឹងមកជជែកគ្នាបានវាប្រសើរជាងតែមិនអាចសូម្បីតែចូលទៅក្នុងភូមាដោយក្នុងករណីអាស៊ានក្រោមការដឹកនាំរបស់ប្រ៊ុយណេអញ្ចឹងគ្រាន់តែចូលទៅក្នុងប្រទេសភូមាចូលបានយើងដោះស្រាយបញ្ហាមួយចេញអញ្ចឹងហើយលើកនេះខ្ញុំគិតថារដ្ឋាភិបាលយោធាភូមាក៏មានអារម្មណ៍ល្អជាមួយនឹងរដ្ឋាភិបាលកម្ពុជាយើងទទួលស្គាល់ថាបើយើងអធិប្បាយអញ្ចឹងគាត់ជាមានអ្នករិះគន់ថាដោយសារតែយោធាដូចគ្នាដោយសារតែផ្ដាច់ការដូចគ្នាបានយល់ចិត្តគ្នាអានឹងមុំមួយផ្សេងទៀតប៉ុន្តែហើយបើយើងមើលមុំពីការដោះស្រាយបញ្ហាយើងឲ្យភាគីអាចមកអង្គុយជជែកគ្នាបានហើយកម្ពុជាអាចចូលទៅក្នុងប្រទេសភូមាបានហើយបើសិនជាអ្នកស្រីអងសាំងស៊ូជីជួបជាមួយនឹងតំណាងពិសេសរបស់អាស៊ាននៅពេលដែលកម្ពុជាក្លាយទៅជាប្រធានអាស៊ានប្រូវេននេះអានឹងខ្ញុំគិតថាយ៉ាងហើយណាក៏យើងដឹងថាស្អីឲ្យពិតប្រាកដហើយភាគីទាំងសងខាងនឹងត្រូវការឲ្យពិតប្រាកដខ្ញុំជឿថាភូមាមិនមែនទៅដល់បោះបញ្ហាទាំងអស់ឬក៏បកគលអំណាចទាំងអស់ភ្លាមទៅឲ្យអ្នកស្រីអងសាំងស៊ូជីដែរប្រកាសជាមានការចរចានយោបាយណាមួយហើយអ្នកស្រីអងសាំងស៊ូជីក៏ធ្លាប់ថាយល់ព្រមនៅក្នុងការធ្វើសម្បទានអំណាចរវាងយោធាជាមួយនឹងរដ្ឋាភិបាលស៊ីវិលដែរដើម្បីធ្វើម៉េចដោះស្រាយវិបត្តិផ្ទៃក្នុងរបស់ភូមាហើយអ្នកស្រីអងសាំងស៊ូជីដឹងច្បាស់ណាស់ថាមិនអាចទាត់ចោលរបបយោធាចេញពីភូមាភ្លាមៗបានទេដូច្នេះហើយបើសិនជាក្នុងករណីកម្ពុជាអាចចូលទៅដល់ឲ្យអាចទាញឲ្យភាគីទាំងសងខាងមកអង្គុយជជែកគ្នាបានអានឹងខ្ញុំគិតថាសញ្ញាណវិជ្ជមាននឹងកើតឡើងច្រើនប៉ុន្តែមិនមែនមានន័យថាជោគជ័យនឹងអាចទទួលបានជោគជ័យទេប៉ុន្តែហើយក៏ជាស្ពានចម្លងមួយសម្រាប់អាស៊ានឆ្នាំ2023ដែរដែលយើងអាចបានហៅភាគីទាំងសងខាងមកជជែកគ្នាណាអានេះជាអ្វីដែលខ្ញុំព្យាយាមមើលបញ្ហាភូមិមាននៅក្នុងមុំវិជ្ជមានដែល
ដែលជាការលើកទឹកចិត្តសម្រាប់កម្ពុជាដែរដែលមានឆន្ទៈនៅក្នុងការដោះស្រាយបញ្ហាភូមិមេហើយបើសិនជាកម្ពុជាមិនមានឆន្ទៈស្រួលទេជាយាមសម្របសម្រួលអញ្ចឹងទៅហើយជាយាមធ្វើតាមអ្វីដែលអាស៊ានដែលសមាជិកអាស៊ានមាននិន្នាការទៅប្រទេសលោកសេរីនឹងចង់បានអញ្ចឹងទៅមិនបាច់ខ្វល់រឿងភូមិមេទេហើយប្រឡែងរឿងហ្នឹងទៅឲ្យវៀតណាមឆ្នាំ2023ទៅអានឹងរួចខ្លួនហើយប៉ុន្តែមូលហេតុអីបានជាកម្ពុជាលូកដៃចូលក្នុងឆ្នាំ2022 នេះវាជាសំណួរមួយដែលគួរចាប់អារម្មណ៍ដែរបាទលោកសេនស៊ូរីមុននឹងងាកសេសោះខ្ញុំអ្វីដែលចាប់អារម្មណ៍ខ្លាំងមែនទែននោះលោកបានលើកឡើងហើយថាដោយបជាមនុស្សដែលមានជំងឺមហារីកហើយទៅព្យាបាលអ្នកមានជំងឺមហារីកផ្សេងទៀតថាគួរតែព្យាបាលខ្លួនឯងឲ្យហើយទៅមុននឹងព្យាបាលឲ្យគេអញ្ចឹងណាបើយើងមើលអំពីកម្ពុជាវិញក៏ប៉ុន្តែមានបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាចាប់ចងដូចគ្នាជនភៀសខ្លួនដល់ថៃក៏តាមចាប់ដូចគ្នាដែរតើចំណុចនឹងភូមិមាអាចលើកឡើងវិញប្រច្រាស់វិញទេបើអ្នកបើសិនជាកម្ពុជាចង់ដោះស្រាយបញ្ហាភូមិមាគួរដោះស្រាយបញ្ហាខ្លួនឯងឲ្យល្អដែរទេតើមានន័យថាខ្លួនឯងមិនមែនជាគំរូរបស់ភូមិមាផងហ្នឹងបាទសំដេចខ្លីបាទគំនិតសិនសេរីខ្ញុំលើកឡើងជាគំនិតគ្រូពេទ្យមិញហ្នឹងគឺមានន័យថាចេះមានន័យថាមិនមែនមានន័យថាគ្រូពេទ្យកើតមហារីកមិនអាចជាបានអ្នកជំងឺមហារីកបានទេអញ្ចឹងហើយបើសិនជាចាំឲ្យកម្ពុជាដោះស្រាយបញ្ហាសិទ្ធិមនុស្សដោះស្រាយបញ្ហាប្រជាធិបតេយ្យឲ្យស្អាតបាតដោយសាររដ្ឋអាមេរិកឬក៏ត្រឹមប្រទេសថៃឬក៏ប្រទេសណាដែលប្រកាសខ្លួនឯងថាជាប្រទេសប្រជាធិបតេយ្យក្នុងតំបន់ហ្នឹងខ្ញុំជឿថាប្រហែលជាមិនអាចដោះស្រាយបញ្ហាភូមិបានទេអញ្ចឹងហើយឥឡូវនេះយើងថាឥឡូវខ្លួនឯងក៏ឈឺទៅដោះស្រាយបញ្ហាជំងឺអ្នកដទៃអាហ្នឹងក៏ជាវិធីសាស្ត្រមួយដែលមិនខុសដែរបាទអរគុណចុងក្រោយចង់ងាកទៅកញ្ញាសិស្សស្រស់ឃើញថាមេដឹកនាំរបបសឹកនេះក៏មានការចោទប្រកាន់ពីក្រុមបណ្ដុំអង្គការសង្គមស៊ីវិលដែរពីបទអកតកម្មប្រឆាំងមនុស្សជាតិហើយក្រុមអង្គការសង្គមស៊ីវិលហ្នឹងក៏បានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដែរតើចំណុចនេះនៅពេលដែលលោកហ៊ុនសែនទៅហ្នឹងតើនឹងមានការស្វាគមន៍បែបណាទៅពីអង្គការសង្គមស៊ីវិលឬក៏ពីប្រជាពលរដ្ឋនោះបាទសុំចេញស្រស់អរគុណខ្ញុំគិតថាអោខ្ញុំគិតថារឿងការគិតគូអំពីការបណ្ដឹងផ្ដាល់ទៅលើអ្វីដែលរបបសឹកបានធ្វើទៅកាន់ពលរដ្ឋភូមិអានឹងអាចថាជារឿងក្រោយប៉ុន្តែខ្ញុំក៏មើលឃើញថាជារឿងសំខាន់ដែរប៉ុន្តែអ្វីដែលខ្ញុំមើលឃើញថាជារឿងសំខាន់នោះមកដល់ពេលនេះមិនទាន់មានបេសកជនណាមួយរបស់អាស៊ានក៏ដោយឬក៏ឋានៈដឹកនាំជាន់ខ្ពស់នៅក្នុងប្រទេសណាមួយរបស់អាស៊ានក៏ដោយបែបបានចូលទៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយមានលទ្ធភាពនៅក្នុងការជជែកជាមួយនឹងភាគីពាក់ព័ន្ធគឺយើងអត់ទាន់មានទេខ្ញុំគិតថាដំណាក់កាលនៃការដោះស្រាយវិបត្តិមីយ៉ាន់ម៉ាគឺចាប់ផ្ដើមពីចំណុចនេះទៅហើយខ្ញុំគិតយល់ថាការអញ្ជើញទៅនេះដោយសារតែយោធាមានការគ្រប់គ្រងយ៉ាងរឹងមាំនៅក្នុងប្រទេសហ្នឹងទៅលើរចនាសម្ព័ន្ធនិងប្រទេសទាំងមូលអញ្ចឹងខ្ញុំគិតថាទោះបីជាស្វាគមន៍មិនស្វាគមន៍ការធ្វើទស្សនកិច្ចក៏នៅតែមានការចូលរួមទៅដោយធម្មតាដែរប៉ុន្តែជាការមើលឃើញពីជំហររបស់ពលរដ្ឋមីយ៉ាន់ម៉ាក៏ដូចជាយុវជនដែលខ្ញុំធ្លាប់បានស្គាល់ធ្លាប់បានជជែកនោះខ្ញុំមើលឃើញថាដំណើរទស្សនកិច្ចនេះនឹងត្រូវបានពលរដ្ឋមីយ៉ាន់ម៉ាមានការរិះគន់ដែលខ្ញុំលើកកន្លងមកហ្នឹងតកតងជាមួយនឹងការឲ្យតម្លៃការទូតទៅលើរបបសឹកហ្នឹងរហូតដល់កម្រិតរដ្ឋនាយករដ្ឋមន្ត្រីអញ្ចឹងអានេះគឺជាចំណុចសំខាន់ដែលខ្ញុំមើលឃើញថាអាចនឹងមានការរិះគន់ចំពោះការទស្សនកិច្ចរបស់កម្ពុជាទៅកាន់ប្រទេសមីយ៉ាន់ម៉ាប៉ុន្តែដូចខ្ញុំលើកឡើងអញ្ចឹងថាដំណោះស្រាយគឺវាចាប់ពីចំណុចហ្នឹងទៅលើការដោះស្រាយវិបត្តិមីយ៉ាន់ម៉ាខ្ញុំសូមប៉ុណ្្នឹងអរគុណបាទអរគុណលោកនៅសិនសេរីចុងក្រោយចុះបាទយើងឃើញថាឥឡូវហ្នឹងប្រទេសផ្ដាច់ការហ្នឹងក៏ចាប់ផ្ដើមទៅទស្សនកិច្ចនៅកម្ពុជាជាបណ្ដាបន្តបន្តទៀតពិសេសឥឡូវហ្នឹងខាងរុស្ស៊ីហ្នឹងទៅទស្សនកិច្ចនៅកម្ពុជាដែរប្រជាពលរដ្ឋរុស្ស៊ីតាអាចតាក់ទងទៅនឹងនយោបាយនៅភូមិមាដល់ប្រទេសបាទសូមម្ដងទៀតខ្ញុំស្ដាប់សំណួរអត់ទាន់ចង់និយាយថាក្រោយពីរដ្ឋមន្ត្រីការបរទេសរបស់ភូមិមាបានទៅកម្ពុជាទស្សនកិច្ចនៅកម្ពុជាហ្នឹងឥឡូវខាងរុស្ស៊ីហ្នឹងក៏នឹងក្រុងទៅទស្សនកិច្ចកម្ពុជាដែរតើអាចតាក់ទងនឹងរឿងចំនួននយោបាយនៅភូមិមាដល់ប្រទេសបាទច្បាស់ណាស់រុស្ស៊ីនិងចិនគឺនៅពីក្រោយភូមិយូរហើយអញ្ចឹងហើយក៏ជាផ្នែកមួយនៃការលើកទឹកចិត្តសម្ព័ន្ធមិត្តដែរអញ្ចឹងហើយដូចខ្ញុំនិយាយអញ្ចឹងថារឿងសំខាន់ហ្នឹងគឺថាតើកម្ពុជាធ្វើខ្លួនដោយរបៀបណាដើម្បីទទួលផលប្រយោជន៍ពីការប្រកួតប្រជែងអំណាចរវាងចិនហើយនិងសហរដ្ឋអាមេរិក
ហើយការប្រគល់ប្រជែងអំណាចនេះមិនមែនតែសហរដ្ឋអាមេរិកជាមួយចិនទេមានសម្ព័ន្ធបិទដោយទៅទាំងនឹងទៀតហើយយើងឃើញមានតាំងពីអូស្ត្រាលីនៅពេលដែលសហរដ្ឋអាមេរិកធ្វើអីម្យ៉ាងគឺអូស្ត្រាលីកាណាដាបារាំងហ្នឹងគឺទៅជាមួយគ្នាជប៉ុនបាទផ្នែក5ដូច្នេះអានឹងវាជាហ្គេមវាជាហ្គេមនយោបាយភូមិសាស្ត្រមួយដែលមានធៀបចម្រូងចម្រាស់ច្រើនហើយអ្វីដែលសំខាន់ហ្នឹងយើងឃើញច្បាស់តែម្ដងឥឡូវនេះអាស៊ានថាដូចជាទោះបីជាមុនកម្ពុជាខ្លាយទៅជាប្រធានអាស៊ានឆ្នាំ2022នេះក៏ដោយស្ថានភាពរបស់អាស៊ានហ្នឹងវារកម្មរកុសវាឃើញថាមានការប្រេះឆាដោយសារតែការប្រកួតប្រជែងអំណាចរបស់មហាអំណាចហ្នឹងហើយវាចៃដន្យសមុទ្រចិនខាងត្បូងហ្នឹងវានៅក្បែរអាស៊ានហើយប្រទេសមហាអំណាចបានជ្រើសរើសតំបន់អាស៊ាននេះខ្លាយទៅជារំបានមួយដែលសម្រាប់ការប្រជុំចំណាយដូច្នេះយើងត្រូវតែមានការប្រយ័ត្នប្រយែងខ្ពស់ហើយកិច្ចការងារនៅក្នុងការដោះស្រាយបញ្ហាភូមិក៏នៅតែបន្តធ្វើហើយការប្រយ័ត្នប្រយែងការទូតឬក៏ការប្រតិកម្មការទូតណាមួយដែលមានភាពអវិជ្ជមានសម្រាប់ប្រទេសកម្ពុជាក៏គួរតែប្រយ័ត្នប្រយែងដែរបាទបាទអរគុណសេចក្ដីចុងក្រោយសេចក្ដីមានអ្វីបន្ថែមបាទអរគុណច្រើនខ្ញុំមើលឃើញស្តៀងនឹងលោកបណ្ឌិតសេងសេរីដែរតតងជាមួយនឹងការមើលឃើញថាដំណើរទស្សនកិច្ចរបស់លោកយុរ៉ាប់ត្រៃហ៊ុនសែនទៅកាន់មីយ៉ាន់ម៉ានឹងអាចធ្វើឲ្យបែកបាក់អាស៊ានអីជាការមើលឃើញរបស់ខ្ញុំគិតថាអាស៊ានមានដើមចមនៃការបែកបាក់នឹងមិនមែនត្រឹមតែរយៈពេលកម្ពុជាធ្វើជាប្រធានអាស៊ានទេប៉ុន្តែភាពមិនរឹងមាំរបស់អាស៊ានហ្នឹងគឺយើងមានយូរហើយប៉ុន្តែដោយសារតែសមាជិកអាស៊ានមិនទាន់បានយកចិត្តទុកដាក់នៅក្នុងការកែប្រែទៅលើគោលការណ៍របស់ខ្លួនហើយខ្ញុំគិតថាការកើតឡើងនៃវិបត្តិមីយ៉ាន់ម៉ានៅក្នុងតំបន់អាស៊ាននេះក៏ជាឧទាហរណ៍មួយឬក៏ជាលំហាត់មួយចំពោះអាស៊ាននៅក្នុងការមើលទៅវិញអំពីយន្តការហើយខ្ញុំគិតថាបើសិនជាមិននៅតែមិនមានការស្រុកស្រួលឬក៏គិតគូរអំពីសន្តិសុខនៅក្នុងតំបន់ទេចង់មិនចង់អាស៊ាននៅថ្ងៃក្រោយហ្នឹងគឺកាន់តែលាគ្នាទៅហើយអាហ្នឹងគឺជាចំណុចមួយសំខាន់អញ្ចឹងការដែលលើកឡើងតទៅជាមួយនឹងការបែកបាក់អាស៊ាននៅសាកម្ពុជាអីខ្ញុំគិតថាអាចនឹងជាការលើកឡើងដែលហាក់ដូចជាផ្ដោតបន្ទុកទៅលើកម្ពុជាពេកទាំងអ្វីដែលអាស៊ានបង្កើតហ្នឹងគឺតទៅជាមួយនឹងសមាជិកទាំង10មិនមែនតែកម្ពុជាមួយទេអញ្ចឹងបើអាស៊ានបែកគឺដោយសារសមាជិករបស់អាស៊ានមិនមែនដោយសារតែកម្ពុជាមួយនោះទេហើយនេះខ្ញុំចង់បន្ថែមប៉ុណ្្នឹងអរគុណច្រើនបាទអរគុណច្រើនលោកដុតសិនសេរីលោកកញ្ញាសិនសេរីលីសិនសេរីបានចូលរួមក្នុងការពិភាក្សារបស់យើងនៅពេលនេះដោយសារយើងនៅទីបញ្ចប់ថាខ្ញុំបាទសូមអរគុណលោកទាំងពីរហើយសូមគ្រប់លាបាទជម្រាបលាបាទចាសូមជម្រាប